គ្រប់គ្រងរឿងកំ pl ែងទស្សវត្សឆ្នាំ90របស់តារាសម្ដែង Steven Chow ឬ Tun Fee និងស្គាល់តារា Hong Kong Wong Yat San ដែលកាលនោះលោកត្រូវបានគេដឹងថាជាតួអណ្ដើកក្នុងរឿងកំ pl ែងបុរាណឆ្នាំ1991ក្រោមជំនងជើងថា Fight Back to School ជាជាមិនខានឡើយក្រោយមកនៅក្នុងឆ្នាំ2003លោកយ៉ាត់សានបានផ្លាស់ទៅខ្វាងជើជាមួយគ្រួសាររបស់គាត់ធ្វើឲ្យត្បិតតែលោកបានអវត្តមានយ៉ាងច្រើនពីឆាកសម្ដែង Hong Kong យ៉ាងណាក្ដីក៏តារាកំ pl ែងរូបនេះនៅតែប្រឹងប្រែងរកប្រាក់លើទឹកដីរបស់ចិនដីគោកដដែលដោយឡែកការពីពេលថ្មីៗនេះផងដែរតារាសម្ដែងវ័យ59ឆ្នាំបានបង្ហាញខ្លួនជាមួយគ្រួសារដោយមានភរិយានិងកូនប្រុស2នាក់រួមដំណើរទៅលេងផ្ទះសាច់ញាតិពេលនៅហុងកុងកូនប្រុសពៅរបស់លោកឈ្មោះសងខងអាយុ23ឆ្នាំជិះលើរទេះរុញដោយមានបងប្រុសរបស់គាត់ឈ្មោះថាសងហេងអាយុ28ឆ្នាំសងខងមានអាយុត្រឹមតែ8ឆ្នាំប៉ុណ្ណោះនៅពេលដែលរូបគេត្រូវបានធ្វើរោគវិនិច្ឆ័យថាមានជំងឺលឺកូឌីត្រូហ្វីដែលជាជំងឺសែនដ៏កម្រហើយប៉ះពាល់ដល់ប្រព័ន្ធសរសៃប្រសាទកណ្ដាលនាំឲ្យបាត់បង់មុខងាររាងកាយនិងផ្លូវចិត្តបន្តិចម្ដងបន្តិចម្ដងបរិសជាឪពុកក្មេងជំទង់បាននិយាយថាកូនរបស់លោកការរៀននៅសាលាបឋមសិក្សាទើបឪពុកម្ដាយដឹងថាគាត់ពិបាកចងចាំរឿងផ្សេងៗដៃរបស់កូនញ័រហើយគាត់បាត់បង់លំនឹងនៅពេលដើរស្ថានភាពរបស់សងខងកាន់តែយ៉ាប់យ៉ឺនជាបន្តបន្ទាប់ហើយពិបាកនឹងលើកកូនពេញមួយផងដែរជាពិសេសឱកាសការចងចាំរបស់កូនប្រុសពៅអាចនឹងបាត់បង់នៅពេលអនាគតថែមទៀតតារាសម្ដែងយ៉ាត់សានបាននិយាយបន្ថែមទៀតថាកូនប្រុសរបស់គាត់មិនអាចមានស្នេហាឬចាប់ផ្ដើមគ្រួសារដូចមនុស្សធម្មតានោះទេហើយគាត់ត្រូវជីករទេះរុញនេះអស់មួយជីវិតអំឡុងពេលនេះភរិយាគឺជាអ្នកមើលថែរក្សាតម្រូវការប្រចាំថ្ងៃរបស់កូនប្រុសខណៈដែលលោកខិតខំរកលុយដើម្បីបង់ថ្លៃព្យាបាលកូនប្រុសទោះបីជាយ៉ាងណាក៏ដោយគូស្នេហ៍មួយគូនេះមិនត្អូញត្អែរអំពីស្ថានភាពរបស់ពួកគេឡើយពួកគេជឿថានេះគឺជាពរជ័យមួយដែលអាចមើលថែកូនប្រុសជាទីស្រឡាញ់បានហើយពួកគេស្រឡាញ់ពេលវេលាដែលមានជាមួយកូនប្រុសជាខ្លាំងយ៉ាងណាមិញកូនប្រុសពៅរបស់តារាកំ pl ែងយ៉ាត់សានបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ University College London ក្នុងឆ្នាំ2022ជាមួយនឹងកិត្តិយសលំដាប់ទី2ហើយឥឡូវនេះកំពុងបន្តការសិក្សាថ្នាក់អនុបណ្ឌិតនៅឯប្រទេសចិនប៉ុន្តែក្នុងនាមជាឪពុកលោកត្រូវតែខំប្រឹងប្រែងធ្វើការដើម្បីរកលុយមកចិញ្ចឹមនិងមើលថែកូនជាទីស្រឡាញ់គូបញ្ជាក់ដែរថាតារាកំ pl ែងទស្សវត្សឆ្នាំ90រូបនេះក៏ធ្លាប់បានបង្ហើបថាគាត់ចំណាយប្រហែលជា 1.7 លានដុល្លារសង្ហបុរីក្នុងមួយឆ្នាំលើថ្លៃសាលានិងវិក័យប័ត្រវិជ្ជសាស្ត្ររបស់កូនប្រុសគាត់បានធ្វើការដោយមិននឿយហត់ដើម្បីផ្គត់ផ្គង់កូនប្រុសគាត់សុខចិត្តដើរតួក្នុងរឿងភាពយន្តតាមអ៊ីនធឺណិតធ្វើការបង្ហាញផ្ទាល់និងគ្រប់គ្រងប៉ុស្តិ៍ផ្ទាល់ខ្លួនដែលគាត់បង្ហោះវីដេអូខ្លីៗជានិច្ចកាលប៉ុន្មានឆ្នាំមកនេះយ៉ាត់សានត្រូវបានអ្នកលេងអ៊ីនធឺណិតមួយចំនួនរិះគន់ថាទទួលយកការងារណាក៏ដោយតែក៏ត្រូវតែមានគុណភាពបើទោះបីជាពេលនេះមើលទៅគាត់មានហេតុផលត្រឹមត្រូវក្នុងការធ្វើបែបនេះក៏ដោយតែក្នុងនាមជាឪពុកម្នាក់លោកហាក់មិនខ្វល់ចិត្តឡើយគឺធ្វើយ៉ាងម៉េចក៏ដោយឲ្យតែបានប្រាក់មកព្យាបាលកូនប្រុសតែប៉ុណ្ណោះ